ta mặc cho nó mới tiết. ខ្ញុំគ្មានលុយទេពូតាំងតែពូមានតាមចុះហេខ្ញុំរត់មកមានលុយទេមានសល់លុយកាក់អីទេក្រៃមកអញ្ចឹងជិះចុះចាអរគុណពូបានហើយទៅជិះចុះជិះចុះតាไอ้គេនឹងកូនយើងទៅសុំបាយគេញ៉ាំទៅកូនឯងឃ្លានហើយមិនមែនទេម៉ែហាងលក់បាយតែអូទៅទៀតអញ្ចឹងឈប់សិនម៉ែអឺលោកស្រីកាហ្វេតកកអាតាំងនេះតកក270ទាំង270ទឹកគេ2ចានហើយកាហ្វេតកកមកកាយវិញនៅទឹកគ្រៀមកាយនៅបានបាក់អកម៉ែម៉ែចាំខ្ញុំនឹងឯងណាម៉ែណាទីកូនឯងទៅណានឹងកូនអូអូអូលោកចុះប្រសាហើយឲ្យខ្ញុំសុំអសលបានទេចា៎អូមានអីយកទៅចុះចា៎អើមកតាប់ញ៉ាំមកឆាន់ហ្នឹងអាទៅផ្ទះបងប្រសាយូយូហើយគេលុយហ្នឹងទៅទៅទៅមកតែចាញ៉ាំមកវាឆាប់តិចហ្នឹងខ្ញុំអង្គុយចាំទៅសុំអើយអើយ ឈប់ខោញ៉ៃតើនំអញបាត់អស់ច្រើនហើយគេទេគេយកខ្លួនយ៉ាក់ផ្សេងអើយអើយនាងឯងលួចអញលួចឲ្យឲ្យអញដឹងអញ្ចឹងឯណាបានជំនុំអញបាត់អស់ច្រើនណាអើយកុំមកឃើញអាប្រកដៃកូនកូននៃណាកូនមានរឿងអីនឹងកូនតែលោកវិញខ្ញុំអត់ដឹងអីទេខ្ញុំបាត់តែមិនស្អាតគេផោះតាមយ៉ាក់ផ្សេងដល់ហើយទៅបោះវិញឡើងខ្ញុំតែខ្ញុំបាត់ម៉ាជួយខ្ញុំផ្ទៃកូនកូននៃណាម៉ាម៉ាខ្ញុំទៅឯនេះណាម៉ាមិនបាច់ធ្វើបាបគេទេអីប៉ណ្ណឹង100គ្រាន់ទេគ្រប់គ្រាន់ណាលោកស្រីយកទៅតែមិនអាចអរគុណច្រើនណែអ្នកនាងមិនអីទេជួយទៅចុះណាអរគុណលោកស្រីច្រើនណាតែបានជួយខ្ញុំហេគ្មានគុណស្រ័យអីទេមីងសំលៀកបំពាក់ប៉ុណ្ណឹងមានជាការអ្វីទេក្រោកឡើងទៅមីងគុយលើកៅអីទៅក្រោកឡើងចាំលោកស្រីមិនអីទេត្រង់នឹងបានហើយអើលោកស្រីអើយខ្ញុំមិនដឹងជាបានគុណអ្វីសងដល់លោកស្រីទេមានតែម្ដាយនិងកូនពីរនាក់នឹងហើយបំរើធ្វើការជូនលោកស្រីតាមតែលោកស្រីឲ្យធ្វើការអីក្រុមធ្វើដែរហេកុំគិតវែងឆ្ងាយពេកមីងហក់កោកឡើងទៅអង្គុយលើកៅអីមកកោកឡើងអង្គុយទៅលោកស្រីលោកស្រីមានធម៌មេត្តាណាណែខ្ញុំឃើញក្មួយស្រីឯណេះមានឫកពៀថ្លៃធ្នូសុភាពរំទុំល្អណាស់មិនតែប៉ុណ្ណោះក្មួយថាមានចេះតម្រេះអីខ្លះខ្លះដែរចាខ្ញុំបានរៀនសូត្រខ្លះដែរអើល្អហើយនិយាយលាក់បាំងអីហ៎មីងគិតថាទុកក្មួយឯងដូចជាក្មួយមីងអញ្ចឹងព្រោះមីងគ្មានកូនចៅឯណាទេឯប្តីមីងគេទៅរស់ស៊ីនៅខេត្តក្រៅបាត់ទៅទេបងមកវិញហើយអូមកវិញហើយឯបងសំឡាញ់អូហើយចុះមីងនឹងនាងខាងនោះមកពីណាអូនគ្នាជាជនភៀសខ្លួនមកពីតំបន់ខ្មាំងជួបនឹងខ្ញុំខ្ញុំក៏ហៅគ្នាមកនៅផ្ទះយើងទៅទេបើអញ្ចឹងស្រួលហើយហើយនាងមានបានរៀនសូត្រឲ្យខ្លះទេចាំលោកខ្ញុំរៀនដល់ថ្នាក់ទី3អូ
រៀនបានដល់ថ្នាក់ទី3ផងចាណែអូនណាខ្ញុំសួរតទៅទៀតទៅបានទេកំពុងតែនិយាយពីរឿងនឹងហើយអ្នកបងសំឡាញ់អូនមីងអាណិតក្មួយឯងណាបើក្មួយចង់រៀនមីងនឹងផ្គត់ផ្គង់ក្មួយឲ្យរៀនតទៅទៀតណាក្មួយលោកសីជួយឲ្យខ្ញុំរៀនទៀតចុះវាមានតួខោអីអមីងបានប្រាប់ក្មួយហើយតើថាមីងទុកក្មួយដូចជាកូនមីងអញ្ចឹងហើយមីងខាងនេះវិញធ្វើការបន្តិចបន្តួចនៅផ្ទះបានហើយព្រោះមីងពិការភ្នែកផងណាអោះបងប្រហែលជាអស់កម្លាំងហើយបងមកដល់ពីស្មារណាហ្នឹងតាំងពីព្រឹងមកតែមានការច្រើនពេកម្ដងនេះខាតអស់ជាង 10,000 អោះក្មួយនាំម្ដាយក្មួយអញចូលទៅក្នុងសិនទៅណាចាហើយចុះទឹកតែមកកែមកជូនពូឯងផងណាមិនទេបងមានបានអីវ៉ាន់មកខ្លះទេបងថាកយចាប់យកខ្ទេចអស់ទៅហើយបងរត់ទៅលុយជីកប៉ាល់ហោះមកវិញសឹងតែមិនបានផងឲ្យលេងនេះមកបងសិនណាបងនឹងអូនឯងណាបាត់មុខអូនមួយអាទិត្យដូចជាបាត់មួយឆ្នាំហ្មងកុំធ្វើប្តីផ្ដាស់នោះតិចមួយដាច់ឥឡូវហ្នឹងកូនមីងនោះមកវិញឥឡូវហ្នឹងហើយអេអូនឯងរកបានពីណាហ្នឹងអូឡាក់យីនហ្មងចុះខ្ញុំទៅហើយរកស៊ីគ្មានកយចាប់ដោយបងឯងទេហើបងស្រឡាញ់អូនឯងអាតំណឹងប៉ុន្តែបើអូនចេះរៀបចំសម្លៀកបំពាក់ឲ្យបានឆើតឆាយជាងនឹងប្រហែលជាស្រួលក្មួយក្មួយឯងឈ្មោះភក្តីអញ្ចឹងហ៎ចាំលោកស្រីទេហៅមីងមីងទៅបានហើយភក្តីមីងគិតថាក្មួយឯងចូលរៀនឆាប់ឆាប់នេះហើយប្រដាប់ប្រដារៀនសូត្រនឹងសម្លៀកបំពាក់ពូឯងគេផ្ដល់មកឲ្យគ្រប់សពទាំងអស យំរៀនមិនការទៅនៅលេងតាសិភៅរៀននៅខាងក្រោមឯណោះពូឯងគេបានបង់ថ្លៃសាលារួចអស់ហើយណាអូពូបានបង់ថ្លៃសាលារួចអស់ហើយនៅចាំតែក្មួយឯងទៅរៀនតែប៉ុណ្ណោះស្លាប់ហើយខ្ញុំមករំខានលោកពូនិងអ្នកមីងច្រើនណាស់លោកស្រីលោកប្រុសខ្ញុំមិនដឹងជិះបានអ្វីតបស្នងសងគុណលោកវិញទេអូគ្មានគុណបំណាច់អីទេហេណែហើយចុះក្មួយឯងមិនគេចេះយកដៃអោបជើងអញ្ចឹងណែកុំមានខ្មាក់អីភក្តីស្លៀកពាក់អញ្ចឹងសមណាអែនហើយអីដល់ថែមសម្លៀកពាក់អញ្ចឹងទៅអ្នកអំពីសុំខ្មាស់ថ្មងមើលចុះលោកអើយស្អាតអីក៏ស្អាតម្លេះទេណាបងឯងកុំចេះញ៉េសំពត់ខ្លីអញ្ចឹងជាងកាត់ខោទេណាមីញ៉ាទេម៉ូតគេអញ្ចឹងតែមួយណាមីខ្ញុំស្លៀកពាក់អញ្ចឹងទៅរៀនមិនសមទេយ៉េនៅភ្នំពេញគេស្លៀកពាក់តែរបៀបហ្នឹងទើបទាន់សម័យនឹងគេណាអញ្ចឹងណែណែមើលណែខ្ញុំមើលទីសុភ័យអញ្ចឹងខ្ញុំមិនមើលទេភក្តីកូនលោកស្រីមានធម៌មេត្តាប៉ុណ្ណឹងហើយកូនឯងនៅតែកុំបន្ទោសគ្នានេះ